នៅក្នុងសិក្តីថ្លែងការណ៍មួយបានដឹងថាយុធៀណូវេស steins missile កាពីដានាកាពីសហរដ្ឋអាមេរិកក្នុងតម្លៃ360លានដុល្លារតើមីស៊ីលទាំងនោះនឹងប្រើប្រាស់ជាចម្បងសម្រាប់អ្វីសំដៅទៅជ្រាបនៅសិក្តីរិកាយុធៀណូវេសបានដឹងនៅថ្ងៃច័ន្ទសប្តាហ៍នេះថាប្រទេសណូវេសបានចោះកិច្ចប្រំព្រៀងជាមួយสหដ្ឋតំបិច ដើម្បីទិញមីស៊ីលកាពីតដែនអាកាស AIM 1248 AMOAAM ក្នុងតម្លៃជាង360លានដុល្លារនេះបង្ហាញតាមការចែងផ្សាយដោយទីផ្នែកនាយសារព័ត៌មានរយទ័រនៅថ្ងៃទី28ខែតោឡាឆ្នាំ2024នៅក្នុងសេចក្តីថ្លែងការណ៍មួយពីទីផ្នែកសัมភារៈកាពីជាតិណូវេសរដ្ឋមន្ត្រីកាពីជាតិលោកយ៉នរៀលក្រាមបាននិយាយថា ជ <mí> ាមួយនឹងមីស៊ីលថ្មីថ្មីបន្ថែមទៀតកងកម្លាំងប្រដាប់អាវុធណុកវេមានសមត្ថភាពប្រសើរជាងមុនក្នុងការការពារប្រទេសណុកវេពីការវាយប្រហារតាមអាកាសទន្ទឹមគ្នានេះលោកបានបញ្ជាថាមីស៊ីលទាំងនោះនឹងត្រូវប្របប្រាសជាចម្បងសម្រាប់ប្រព័ន្ធការពារដែនអាកាសនៅលើដីប៉ុន្តែក៏អាចបំពែកនៅលើយន្តហោះចម្បាំង F35A របស់ណុកវេផងដែរ គបបញ្ជាថានេះគឺជាការបញ្ជាតេងសាពិវុតដល់ THOM បំផុតមួយក្នុងប្រវត្តិសាស្ត្ររបស់ណូវេណូវេដែលជាសមាជិកអង្គការ NATO និងមានព្រំដែនជាប់ជាមួយរុស្ស៊ីបានសັນយាថានិងបង្កានការចំណាយលើវិស័យកាភិជាតិបន្ទាប់ពីរុស្ស៊ីបានឈលៀនពានអ៊ុយក្រែន